អនុញ្ញាតគ្រប់នឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រី slot ចិនក្រោយបាត់មុខពីសិល្បៈមួយរយៈបែរជាសាសាជួបជំងឺមួយចាតើគាត់មានជំងឺអ្វីយើងតាមដានព័ត៌មាននេះលំអិតទាំងអស់គ្នាប្រិយមិត្តពិតជាបានស្គាល់រួចហើយតារាចម្រៀងកញ្ញាសាសាដែលបាត់មុខពីសិល្បៈមួយរយៈស្រាប់តែប៉ុន្មានថ្ងៃនេះមានប្រភព Facebook មួយបានសរសេរថាខ្ញុំកំពុងនៅបាងកកប្រទេសថៃហើយពេលដែលជារបួសខ្ញុំនឹងធ្វើការ live video តាក់ទងនឹងចំការរបស់ខ្ញុំប្រាប់ទៅអ្នកទាំងអស់គ្នាឲ្យបានដឹងនិងប្រុងប្រយ័ត្នកុំឲ្យដូចខ្ញុំកុំឲ្យអស់ទាំងលុយឈឺទាំងសាច់និងខាតពេលវេលាដូចនាងខ្ញុំយ៉ាងណាមិញយើងមិនទាន់ទទួលបានព័ត៌មានលម្អិតនៅឡើយទេថាចង្ការកញ្ញាមានបញ្ហាផ្នែកអវ័យនៅឡើយនោះទេប្រិមិត្តយើងចាំទស្សនាជាបន្តទៀតចាយើងឃើញថាកញ្ញាសាសាបានផុសនៅក្នុងគណនីរបស់កញ្ញានៅរូបភាពក៏ដូចជាសារនេះមិនដឹងថាចង្ការរបស់កញ្ញាកំពុងតែមានបញ្ហាអវ័យនោះទេបានជាកញ្ញាថាចាំគាត់ជារបួសនៅចង្ការនោះចាំគាត់ live video ប្រាប់តាក់ទងអំពីបញ្ហាជំងឺនៃចង្ការនោះយើងនឹងចាំមើលទាំងអស់គ្នាថាតើគាត់មានបញ្ហាអវ័យចាហើយតាក់ទងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗល្អៗជាបន្តទៀតសូមអរគុណសូមគោរពលា